ខ្ញុំមើលរិស័យឆ្នាំទាំង12ប្រចាំខែរោងត្រឹមខែមេសាខែរោងចាប់ផ្ដើមនៅថ្ងៃទី4វេលាម៉ោង 19:49 នាទីរហូតដល់ថ្ងៃទី5ខែឧសភាវេលាម៉ោង 12:57 នាទីបាទនេះខែរោងមានធាតុលោហៈបូកបាទមុនចាប់ផ្ដើមឲ្យរិស័យមានអ្នកខ្លះក៏រិស័យឡើងអ្នកខ្លះក៏ធ្លាក់អញ្ចឹងទៅហើយអញ្ចឹងហើយបងប្អូនកូនចៅណាធ្លាក់ឡើងយ៉ាងណាហើយបើសិនជាមើលតាមតួខែមើលខ្ញុំជម្រាបជូនសិនឆ្នាំនេះខាលគួរតែកាត់ឆុងចេញណាខាលម្សាញ់ហើយមួយមេជាប់គ្រោះម្សាញ់ជន់ឆ្នាំមួយមេជាប់គ្រោះវកឆុងខ្លាំងណាវកឆុងសឹងតែប្រហែលកលដែរកលក៏ឆុងដែរអញ្ចឹងហើយឆ្នាំទាំង5ហ្នឹងកាត់គ្រោះកាត់ឆុងចេញណាខ្ញុំជម្រាបជូនម្ដងទៀតសម្រាប់អ្នកដែលអត់បានកាត់ឆុងកាត់គ្រោះហ្នឹងសូមអញ្ជើញកាត់ណាកុំភ្លេចពីព្រោះយើងអត់ដឹងទេតើតួខ្លួនរបស់យើងវាពិបាកប្រវិនអីបែបណាបែបណីហើយក៏ការរកស៊ីក៏មិនឡើងហើយជួនកាលយើងអត់ដឹងថារឿងចេះរឿងចោះដែលបណ្ដាលឲ្យយើងដាក់ហ្នឹងណាការដាក់ការអីហ្នឹងគឺយើងមិនដឹងថាជួនកាលគ្រូទាយថាឫស្សីយើងឡើងប៉ុន្តែបែរជាអត់ឡើងទៅជាដាក់ទៅវិញបាទនេះដោយសារយើងអត់បានកាត់គ្រោះកាត់ឆុងប្រចាំឆ្នាំណាហើយអញ្ចឹងខ្ញុំជម្រាបជូនឡើងវិញសម្រាប់បងប្អូនកូនចៅដែលអត់ទាន់បានកាត់គ្រោះកាត់ឆុងហើយអញ្ចឹងសូមកាត់ណាឆ្នាំខាលម្សាញ់ជន់ឆ្នាំខាលហ្នឹងគឺឆុងធ្វើដំណើរហើយក៏ត្រូវគេមើលងាយដែរឆុងហៃឆុងលីពណ៌ហើយក៏មួយម៉ែជាប់គ្រោះហើយវកឆុងធំជាងគេវកឆុងបាក់បែកបាត់បង់ហើយក៏ឆុងធ្វើដំណើរដែរមានជាប់ឆុង2ហើយកលឆុងឆ្នាំហ្នឹងកើតរឿងរកម្មរកោសខ្លាំងអញ្ចឹងហើយឆ្នាំទាំង5ហ្នឹងសូមអញ្ជើញទៅកាត់គ្រោះកាត់ឆុងចេញណាបើមិនអញ្ចឹងទេសូមតាក់ទងមកខ្ញុំជួយកាត់គ្រោះកាត់ឆុងជូនណាឆ្នាំមមីជាប់គ្រោះហើយខែរោងហ្នឹងគ្រោះចៃដន្យហើយអញ្ចឹងនៅវេលារោងមកដល់ឆ្នាំមមីហ្នឹងគិតច្រើនពោពេញទៅដោយគំនិតនឹងចាក់ស្រេះហើយដឹងថាគិតរឿងអីខ្លះទេជួបគិតហើយឆ្នាំមមីត្រូវប្រយ័ត្នផងណាកាលណាវេលារោងនឹងមកដល់អារម្មណ៍វិញ្ញាណរបស់យើងនឹងអត់នៅក្នុងខ្លួនទេដោយសារតែការគិតច្រើនពេកហើយចឹងហើយមានពេលខ្លះហ្នឹងបើសិនជាពេលវេលារោងតួថ្ងៃមកដល់ទៀតអញ្ចឹងពេលវេលាហ្នឹងឯងយើងដែលឃើញទេមានអ្នកខ្លះហ្នឹងដាក់គូតអង្គុយប៉ុកភ្នែកសម្លឹងធ្លុះមេឃធ្លុះដីហើយអារម្មណ៍មិនដឹងថាទៅដល់ឋានប្រអិនប្រព្រំណាទេទៅបាត់ហើយនៅតែសម្បកទេហើយមានពេលខ្លះហ្នឹងយើងដែលឃើញទេមានអ្នកចិត្តខាងហ្នឹងមិត្តភក្តិគាត់ហ្នឹងយកដៃកវាសខ្វាច់នៅនឹងមុខហ្នឹងក៏គាត់អត់ដឹងខ្លួនដែរផ្លឹករហូតដល់ថ្នាក់ហ្នឹងអញ្ចឹងគេថាពេលវេលាហ្នឹងមកដល់ពេលវេលាតួថ្ងៃតួម៉ោងមកដល់ទៀតយើងនឹងទៅជាបែបហ្នឹងអញ្ចឹងគេថាពេលវេលាហ្នឹងមកដល់មមីនៅវេលារោងហ្នឹងហាមចេញចោទៅទីចិត្តឆ្ងាយបើសិនជាដើរត្រូវឲ្យមានគ្នាត្រូវចេះជជែកលេងសប្បាយរីករាយក្នុងចិត្តកុំឲ្យមានទុក្ខកង្វល់ច្រើនកុំឲ្យអារម្មណ៍ហ្នឹងគិតច្រើនអ្នកខ្លះបើសិនជាគាត់អាសានៅផ្ទះគួរតែរកកណ្ដឹងខ្យល់ដែលលឺទាំងហ្នឹងយកទៅដាក់បតោងទៅបតោងនៅទិសណាមើលមមីបតោងនៅទិសរោងហ្នឹងហើយទិសរោងប្រសិនបើយើងបែរមុខទៅទិសខាងកើតចំងាកស្ដាំបន្តិចហ្នឹងឯងគឺទិសរោងគឺនៅទិសខាងកើតឈៀងអាគ្នេយ៍កូនចៅចាំណាហើយរកបន្តោងខ្យល់ទិញបន្តោងខ្យល់ប្រើទៅបាទខ្ញុំក៏មានបន្តោងខ្យល់ដែរណាបើសិនជាចង់ជាវអីហ្នឹងសូមតាក់ទងមកខ្ញុំណាកូនចៅហើយប្រសិនបើយើងឧស្សាហ៍ចេញចោធ្វើដំណើរតាមរថយន្តណាតាមឡានអញ្ចឹងរកបន្តោងព្រះឬក៏វត្ថុមានបារមីវត្ថុស័ក្តិសិទ្ធិហ្នឹងឯងដាក់បន្តោងនៅកញ្ចក់កណ្ដាលកន្លែងកញ្ចក់កណ្ដាលខាងមុខហ្នឹងណាដើម្បីឲ្យជួយរំលឹកដាស់តឿនយើងហើយជួនកាលយើងបើកទៅអារម្មណ៍ភ្លេចខ្លួនអញ្ចឹងទៅក៏បានបន្តោងនឹងកវីកវត្តទៅយើងក៏ដឹងខ្លួនត្រឡប់មកវិញអានេះក៏ជួយកាត់គ្រោះកាត់ឆុងយើងមួយយ៉ាងដែរណាអាគមសមយោជួយយើងដាក់ធ្វើបែបហ្នឹងទៅតួអង្គឆ្នាំមមីកុំភ្លេចហើយមមីកើតនៅឆ្នាំ2014មានធាតុឈើបូកជាមមីដែលមានបរិបត្តិខ្ពស់បាទមើលឃើញភាពវែងឆ្ងាយការនិយាយស្ដីអីហ្នឹងម៉ាត់ពោពេញទៅដោយអត្តន័យគាត់និយាយមួយគឺដឹងមួយហើយឯមមីកើតនៅឆ្នាំ1978មានធាតុនៃរាសីលើរបស់តួឆ្នាំហ្នឹងគឺដីបូកមានផ្កាយស្នេហ៍ចចូលមកក្នុងតួរាសីជាមនុស្សដែលមានមុនស្នេហ៍ចេញចលក់ដូរទៅណានិងលក់ដូរដាច់
ហើយរាសីទូទៅរបស់ឆ្នាំមមីគឺច្រើនតែមានភាពឯកាទុកព្រួយច្រើនគិតពីនេះពីនោះគិតពីកូនចៅគិតពីគ្រួសារពិសេសគិតពីគូក្រងអញនឹងទៅដល់ណាហើយស្មាននេះហើយមិនទាន់ឃើញមកដល់ចាំមើលផ្លូវឲ្យល្ហមអញ្ចឹងទៅទោះយ៉ាងណាកុំឲ្យដូចសិលាចាំប្តីមើលខ្លះបានហើយកុំចាំមើលផ្លូវពេកពិសេសកូនចៅស្រីគឺតែងមានអារម្មណ៍បែបហ្នឹងគាត់ទុកព្រួយច្រើនទៅលើរឿងស្នេហាលើគូក្រងចូលដល់ឆ្នាំមម៉ែហើយខ្ញុំជម្រាបជូនឲ្យណាមម៉ែត្រូវកាត់គ្រោះចេញចូលឆ្នាំម្សាញ់ហ្នឹងគឺជាប់គ្រោះហើយយើងត្រូវការចេញចោលទៅទីចិត្តឆ្ងាយចឹងហើយត្រូវប្រយ័ត្នប្រយែងរឿងគ្រោះទោះបីតាមម៉ូតូក្តីតាមឡានក្តីតាមយន្តហោះក្តីចេញចោលទៅក្រៅប្រទេសក្តីណាត្រូវកាត់គ្រោះជាមុនប្រសិនបើកូនចៅមិនទាន់បានកាត់គ្រោះទេឆ្នាំមម៉ែណាសូមតាក់ទងមកខ្ញុំហើយដូចខ្ញុំជម្រាបជូនហើយជម្រាបទៀតការកាត់គ្រោះកាត់ឆុងឯហ្នឹងយើងចំណាយតិចតួចទេយើងចំណាយចោលទៅបើវាប្រសើរជាងបើសិនជាយើងមានគ្រោះមានអីចឹងទៅអាហ្នឹងវាយ៉ាងម៉េចការចំណាយមិនថាការចំណាយធំទេពេលវេលារបស់យើងក៏ទៅចោលចឹងទៅបាត់បង់អស់ហើយការរកលុយរកលៀបយើងក៏គ្រោះអីចង្រៃអីកាត់ឡើងទៅទៀតយើងមិនចង់មានទេហើយចឹងបន្តិចតួចហ្នឹងគឺចាត់ទុកថាយើងបោះចោលទៅហើយយើងមិនដឹងទេការកាត់គ្រោះតាមរយៈព្រហ្មញ្ញសាសនាយើងហៅថាព្រហ្មញ្ញចាស់សាសនាចឹងណាទំនៀមទម្លាប់ខ្មែរដែលធ្វើតាំងពីដើមបរមបុរាណមកគឺគេកាត់គ្រោះហើយយកលុយហ្នឹងលុយសុទ្ធយកទៅកាត់ធ្វើពិធីសែនពេសូត្រមន្តរំដោះគ្រោះអីហើយអីចឹងទៅក៏យកលុយមួយចំនួនយកទៅប្លង់ចោលនៅផ្លូវបែកជា4ឬក៏ប្លង់ចោលទីណាដែលគេមើលឃើញថាមានអមនុស្សចំណុចហ្នឹងឯងហើយប្រសិនបើមានបងប្អូនកូនចៅណាពិសេសកូនចៅក្មេងៗណាគាត់អត់ដឹងទេគាត់គ្រាន់តែឃើញលុយរត់សវ៉ារើសយកហើយហ្នឹងឯងគឺគាត់ជាប់សយហើយគាត់ជាប់សយអត់ដឹងខ្លួនទេហើយដល់ពេលធំឡើងមើលឫស្សីរបស់គាត់ដឹងថាឫស្សីគាត់ឡើងខ្ពស់ត្រដែតហើយចុះហេតុអីបានទៅជាគាត់មានរឿងរ៉ាវច្រើនទៅវិញឫស្សីគាត់ទៅយើងមើលទៅគាត់រស់ស៊ីមិនឡើងបាទអាហ្នឹងឯងដោយសារវាជាប់ជាពាក់ជាពិនតាំងពីណាពីណីមកវាយើងអត់ដឹងតែដល់ពេលអញ្ចឹងវាជាប់អញ្ចឹងដល់ពេលមើលគ្រូតាំងបន្ទោសគ្រូទៅគ្រូឯងមើលអត់ត្រូវអញ្ចឹងឫស្សីខ្ញុំឡើងរស់ស៊ីមានបានហើយចុះមិនបានខ្ញុំដាក់ទៅខុយអត់ហៅអីឡើងសោះយកលុយទៅប្លង់បាត់អញ្ចឹងទៅនេះគេជម្រាបអញ្ចឹងណាហើយយើងកាត់គ្រោះកាត់ឆុងចេញទៅណាមកម៉ែកាលឆ្នាំ1979មានធាតុដីដកធាតុរាសីលើរបស់តួឆ្នាំគឺមានផ្កាយមុនស្នេហ៍ចូលមកជាមនុស្សដែលមានមុនស្នេហ៍រកស៊ីលក់ដូរទៅដាច់ណាសំប្រកបហើយមកម៉ែជាទូទៅគឺមានផ្កាយមុនស្នេហ៍ចូលមកហើយក៏មានផ្កាយទុកព្រួយចូលមកដែរផ្កាយឯកាគិតច្រើនទៅលើគូក្រងរបស់យើងណាគិតច្រើនមិនដឹងថាគូក្រងយើងដល់ណាដល់ណីធ្វើអីខ្លះទេនឹកមកមីតែខ្លាចតិចថាលោទៅចោលយើងអីទៅគិតនោះគិតបាទចូលដល់ឆ្នាំវកក៏ដូចគ្នាដែរកាត់គ្រោះកាត់ឆោងចេញណាប្រចាំឆ្នាំគឺមានហេងហៈធាតុទឹកចូលមកមានប្រាជ្ញាការប្រឡងជាប់រៀនឆាប់ចេះឆាប់ចាំណាឆ្នាំវកប៉ុន្តែឆុង2វាឆុងធំចូលមកអាហ្នឹងឯងដែលយើងត្រូវប្រយ័ត្នទី1គឺឆុងធ្វើដំណើររាំងស្ទះលើការធ្វើដំណើរចេញចោលទៅទីចិត្តឆ្ងាយអត់បានទេវកអាហ្នឹងដែលថាត្រូវកាត់គ្រោះកាត់ឆុងចេញមិនថាតែចោលចេញទៅទីចិត្តឆ្ងាយអត់បានទេណាកាលណាយើងមានរឿងរកម្មរកុសនៅលើការធ្វើដំណើរផលលាភដែលនឹងបានមកថាយើងត្រូវទៅរកផលលាភប៉ុន្តែដល់ពេលយើងទៅអត់បានអាហ្នឹងឯងគឺយើងបាត់បង់ផលលាភហើយមិនមែនថាឆុងធ្វើដំណើរហ្នឹងគឺតិចតួចទេណាពាក្យតែថាឆុងមួយហ្នឹងគឺវាខ្លាំងហើយអញ្ចឹងហើយយើងត្រូវកាត់ឆុងហ្នឹងចេញហើយអាសំខាន់មួយទៀតឆុងមួយទៀតហ្នឹងគឺឆុងបែកបាក់បាត់បង់អាហ្នឹងខ្លាំងណាស់ឆ្នាំវកត្រូវប្រយ័ត្នណាដូចខ្ញុំជម្រាបជូនឲ្យបែកបាក់បាត់បង់ទៅលើកត្តា3យ៉ាងទី1គឺញាតិរបស់យើងហើយទី2គឺការងារទី3គឺទ្រព្យសម្បត្តិទ្រព្យធនយើងបារម្ភជាងគេហ្នឹងគឺញាតិរបស់យើងហ្នឹងឯងទ្រព្យធនបាត់ក៏បាត់ទៅប៉ុន្តែឲ្យតែញាតិរបស់យើងនៅញាតិនៅយ៉ាងម៉េចហេតុអីបានថាខ្ញុំថានិយាយអញ្ចឹង
ช่องนั่งช่องใบบัดบองนั่งคือบัดบองแต่เลือเรียไซระบอกครุนเองแต่เลือมาจ้าเรียไซคือแต่เลือชนะบอกนั่งเองปันใต้เย็ดบอเยิงนอได้กอดสลังโยจัตุกได้เยิงกอดเละบองจีบดดับใบเยิงนั่งไอ้จังกอดรองจำนวนเยิงให้กอดเปียงจำนวนเยิงให้อันนั้นแต่เยิงคลายเยิงบารามนั่งจังช่องเวลีนั่งคือแบบนั่งคือช่องประจำชนะเลยชนะมาใส่นั่งจังให้บานจะทำบอกเตยแต่กัดช่องกัดช่องเจงแบบมันตอนกัดนะเตาแต่กัดช่องเจงเนี่ยได้มันตอนกัดก่อนเตาแต่เมียนเพียบรถเซมรถซามนึกน้องไข่โรงนั่งได้ของกระต่ายก่อนแต่เบียร์มัดชมแต่นะเบียร์มันทะเลไปเต้นึกไข่โรงนั่งเรียไซมัดชมวอกได้กัดในชนำปีปอนบุญเมียนเทียดเชอโบกเทียดเรียไซเลอร์เจียมมนุษย์ได้เมียนปะริบัตปูเมื่อเคยเวงง่ายเจียมมนุษย์ได้ยลดังกางเงียระเจ้าไอประมาณเคยได้ตุตีในขมุกนั่งเมียนเรื่องไอกาลางหรือก็เวียเทอแบบนั่งเต้าเวียปะปอหลับไว้เจมนุษย์ได้เมียนปรัชญาคางแบบนั่งรีไอวอกการในชนะเหมือนปอนปรำบัวร้อยฮอกปรำใบเมียนเทียดได้โบกเทียดได้เรไซเลอร์เทียดตัวชนะเจมนุษย์ได้เมียนกายสไนจอโจลเมาเจมนุษย์ได้เมียนมนสไนเนี่ยพ้องสลังโจจัดไอจังหายวอกเมียนเทียดได้นั่งเต้ารกซีลุโดเต้านั่งลุโดได้เจียประจำให้จีตูเต้าวอกตายแต่เฟื่อไว้ไอกามันไอมันไอไงอัดโจจัดเฟื่อในครองจำนาวองเกเต้เกตเฟื่อไอก็เฟื่อเต้าอันก็แต่เรื่องราวบ่อันเฟื่อแต่อันแต่ไอนั่งบานไออันนี้เตี้ยตัวเราใส่เราบอกบอกอ่ะกอดละปัลละโปยแม่นน่ะแต่จะรักละปัลละโปยแม่นปันท้ายกอดมันโจจัดเต้าเซมาซามเอาปากปอลแต่ดอลเนี่ยดอเต้กอดมันปอลตกดอลเนี่ยดอเต้บาสันเจียยืงดังเราใส่กอดแบบนั่งหายไอจังกรมประกันกอดนะไอจุงกายืงจังปะบัวกอดแต่พักซีแต่ไอจำนาวมนุษย์แต่จุบเลี้ยงจุบไอนั่งอาเตกอดมันโจจัดเตจังขยมมันจับตัวเราใส่ตรำปนังกันนะตัวเราใส่ชนำเตียงดอกปีประจำขายโรงเต่านักขายเมษาขายเมษานั่นคือเจียขายโจชนำขมายพองจังไอสมจุนป้อดอกขนเจ้าแต่นาบกนานั้นสมมาจูบไทยนั่นสกได้ซอกสกได้จำรานโรคซีเมียนบานตระเจาะตระจมด้วยตึกอับบ่มปุงใช่ได้ลือตึกอับบ่มปุงใช่ปีดามเกจรานแต่จุนป้อจังอ่ะแล้วก็หาโดยเจริญลือเปียนั่งให้จังยมเรียบจุนบางคนคนเจ้านะประสันบ่าเคยเพียบหลงบ้าจอบตองเตรียมเลือดองคลุนบอกคลุนไอ้นะพิเศษคนเจ้ากล้าเมียนกูกร้องจะชลุต่อเตงขี้เมียนเรื่องรบกรรมระก็ให้จังแตะต้องหมอกย่อมนะแตะต้องหมอกย่อมยังกูแต่เมื่อเรไซดังทาเรไซระบอกตัวคลุนบอกยังเมียนเวสนาแบบหน้าหายยังก็เมื่อเต้าอาจกัดกรุกัดช่องหรือก่อกายเวสนาบ่ยังแต่ตามนังบานได้นะตอนแต่ยังเมื่อหลงอัดปีตัวเรไซระบอกคลุนไอ้บานยังรอเพียบตระจักตระจังเอาตัวเรไซเอาคลุนยังบ้านเอาสัญยังอัดรอเตะนังเวียนแต่ตามแต่เวสนานังยังอาจจะได้เพลิงคอกก็ถามบ้านได้โดยเรือกูสกอยังฉนำนาเรือกูนาเฮงกูนาช่องไอ้จังไอ้บสัญยังได้แต่ตามเพลิงระบอกคลุนไอ้อาจหนึ่งปะกูช่องจังเต้ามันปะกูเฮงเต้ให้เบอร์กูแผลท้านอจังออลแผลนอกูเฮงบ่ยังน่ะนอจังยังเต้าตัวบานสิกระไรศกจุมรานให้ยังไม่จับตรงมันจังนะสมกุลจราสมจุมเรียบเรีย